រដ្ឋបាលរាជធានីភ្នំពេញអំពីនីយសប្បុរសជនចូលរួមផ្តល់អំណោយឬសម្ភារៈប្រើប្រាស់ផ្សេងៗដើម្បីរួមចំណែកឧបត្ថម្ភដល់កងទ័ពនិងគ្រួសារកងទ័ពនៅតាមបន្ទាត់ព្រំដែនជួមមុខក្នុងឱកាសបុណ្យភ្ជុំបិណ្ឌ នៅថ្ងៃទី15ខែកញ្ញាឆ្នាំ2021ខាងមុខនេះគណៈអភិបាលរាជធានីភ្នំពេញនឹងដឹកនាំគណៈប្រតិភូសាលារាជធានីភ្នំពេញចុះសួរសុខទុក្ខកងយុទ្ធពលខេមរៈភូមិន្ទដែលជាសម្ព័ន្ធមេត្រីភាពជាមួយរដ្ឋបាលរាជធានីភ្នំពេញរួមមានកងពលធំអន្តរាគមន៍លេខ3កងពលតូចអន្តរាគមន៍លេខ9វរៈនគរបាលការពារព្រំដែនលេខ7កៅសិបបីឈរជើងការពារនៅខ្សែក្រវ៉ាត់ព្រំដែនប្រចាំទិសប្រាសាទព្រះវិហារនិងកងពលតូចអន្តរាគមន៍ លេខ128ឈរជើងការពារនៅតំបន់អូអាឡៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងដើម្បីបង្ហាញពីមនោសញ្ចេតនាដ៏ជ្រាលជ្រៅក្នុងស្មារតីចែករំលែកនិងចូលរួមលើកទឹកចិត្តដល់យុទ្ធជនតាមបន្ទាត់ព្រំដែនជួរមុខរដ្ឋបាលរាជធានីភ្នំពេញសូមអំពាវនាវអ្នកឧកញ៉ាលោកឧកញ៉ាលោកលោកស្រីពាណិជ្ជករសិប្បករវិនិយោគិននិងសប្បុរសជនលោកលោកស្រីអភិបាលខណ្ឌប្រធានមន្ទីរអង្គភាពទាំងអស់មេត្តាចូលរួមផ្តល់អំណោយជា ថវិកាស្បៀងអាហារឬសម្ភារៈប្រើប្រាស់ផ្សេងៗតាមលទ្ធភាពនិងសទ្ធាចរិតថ្លាដើម្បីចូលរួមចំណែកឧបត្ថម្ភជូនដល់កងទ័ពនិងក្រុមគ្រួសារកងទ័ពការពារទឹកដីនៅតាមបន្ទាត់ព្រំដែនជួរមុខជាមួយគ្នានេះដែររដ្ឋបាលរាជធានីភ្នំពេញបានបញ្ជាក់ថាទោះបីក្នុងកាលៈទេសៈប្រទេសកម្ពុជាទើបរួចផុតពីវិបត្តិនៃការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ក៏ដោយក៏រដ្ឋបាលរាជធានីភ្នំពេញសង្ឃឹមជឿជាក់លើស្មារតី នឹងទឹកចិត្តសប្បុរសធម៌ដែលជាវប្បធម៌នៃការចែករំលែករបស់ប្រជាជនយើងអំណោយទាំងអស់សូមមេត្តាយកមកប្រគល់ជូនទីចាត់ការហេរញ្ញវត្ថុនៅសាលារាជធានីភ្នំពេញរៀងរាល់ម៉ោង The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារ
0784383439ឬក៏ខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ។